ីបាទបេតុងបេតុងដែលបានចាក់រួចហើយហើយនេះតោវគ្គចាក់បេតុងធ្វើត្រូជូនជូនបាញ់តាំងបាញ់ហ្គែចាក់ខុសOkay.
ែកចាត្រេនសឡូតណាបងប្អូនណាគេត្រូវការកំងញ៉ាំអីអាចខមមិនបានឬក៏អាចខលមកលេខទូរស័ព្ទខ្ញុំផ្ទាល់ក៏បានដែរ0693 4477ញ៉ាំបាន24ខាត់ក្រុមទុកជាតត្រេតបកខុសភ្លាញ៉ាំអត់ឆ្ងាញ់ទេតបកត្រូវក្បួនវាបានញ៉ាំឆ្ងាញ់ជាសិបបោះញ៉ាំស្រីស្អាតគួយចិត្តតែចាញ់តែតែអូកាមេរ៉ាអត់ហុកខឹកអូធ្លាក់បាត់ខ្ញុំមិនបងប្រអូមកហុកខឹកណាស់អូងាត់អូកាមេរ៉ាអត់ច្បាស់ចាំថតស្លុតឲ្យមើលហើយណាស្បមកហើយហើយតាមភ្លីវាមកនេះមកហើយញ៉ាត់ពេលណាយើងគូបានត្រឹមត្រូវហើយគូចឹងណាអូកូនត្រេនកូនត្រេនទាំងគេអួតគេហៅកូនត្រេនដែរព្រោះវាស្រាលទូលើព្រោះបរិញ្ញាបត្រទាំងអស់គ្នាចាំវីដេអូក្រោយខ្ញុំនឹងបរិញ្ញាបត្រអាត្រេនធំជាងនឹងហើយសកតចេះមកឆ្វាច់រមកហើយគេអូខេត្រេនមករួចហើយបានម្នាក់មួយខ្លែកណា3អ្នកប៉ាបានម្នាក់មួយខ្លែកចូលទៅត្រេនតែគេវត្តយើងបង្រៀនគេវិធីបកត្រេនណាអូខេបាយបាយទាំងអស់គ្នាចាំជួបគ្នានៅវីដេអូក្រោយត្រេនធំជាងនឹងទៀតបាយបាយ Oh, look, fireworks.